តែងតាំងគាត់ជាអគ្គនាយកគ្រប់គ្រងទូទៅហើយយើងបានផ្លាស់បដូរពីអគ្គនាយក CEO ហ្នឹងមកអ្នកគ្រប់គ្រងទូទៅដែរងារនេះពីព្រោះថាយើងអត់ចាំបាច់ត្រូវការមាន role ឬក៏អ្វីដែលធំពេកទេគឺយើងអគ្គនាយកគ្រប់គ្រងទូទៅគឺគ្រប់គ្រងសម្រាប់កលតិស័ករបស់ Premier League នៅសប្តាហ៍នេះអញ្ចឹងខ្ញុំនៅតែជឿជាក់ថា Cambodia Premier League យើងនឹងបន្តនៅចក្ខុវិស័យដែលBoard of Director ដែលក្រុមប្រឹក្សាភិបាលរបស់យើងជាមួយសហព័ន្ធបានដាក់មក3ឆ្នាំមុននោះគឺយើងនៅតែចង់ខ្លាយជា League ប្រកួតប្រជែងខ្ពស់មួយនៅក្នុងតំបន់ហើយខ្លាយជា League មួយដែលជា League អាជីពពិតប្រាកដមែនអញ្ចឹងនៅក្នុងការបើកដល់ការថ្មីនេះយើងក៏ចង់សម្ពោធនៅពាក្យស្លោកជាផ្លូវការមួយរបស់ CPL ហ្នឹងឲ្យបានច្បាស់ដែរគឺយើងជឿរើយកលិចខ្លាំងជំរឿជាតិខ្លាំងជាផ្លូវការដើម្បីជាពាក្យស្លោកហើយពាក្យស្លោកនេះយើងគិតថាវាសំរុំត្រឹមត្រូវសម្រាប់ការប្រើប្រាស់ពីព្រោះទាំងថ្នាក់ដឹកនាំសហព័ន្ធទាំងថ្នាក់ដឹកនាំក្លឹបទាំងកីឡាករទាំង fan ទាំងអស់សុទ្ធតែចូលចិត្តប្រើពាក្យហ្នឹងអញ្ចឹងគឺលិចខ្លាំងជំរឿជាតិខ្លាំង